ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមករៀនធ្វើងាវឆាអំពិលទុំជាមួយនឹងខ្ញុំទាំងអស់គ្នាណាបងប្អូនគ្រឿងផ្សំយើងមានដូចជាប្រេងឆាម្ទេសមានខ្ទឹមសមានទឹកស្រអៀវទឹកត្រីរ៉ូឌីស្ករប៊ីចេងអំពិលទុំដែលយើងច្បាច់យកទឹកហើយនឹងមានស្លឹកម្រះព្រៅងាវយើងស្រស់ស្រស់ល្អខាងមែនទែនបងប្អូនទាំងអស់គ្នាមានប្រេងខ្យងប្រេងអីចឹងណាបងប្អូនទាំងអស់គ្នាជាដំបូងយើងដាក់ខ្ទះមកយើងដាក់ប្រេងអូរ៉េចូលទៅក្នុងនឹងទៅបងប្អូនទាំងអស់គ្នាប្រេងឆាហ្នឹងបងប្អូនទាំងអស់គ្នាដាក់ខ្ទះឲ្យក្តៅមកហើយបន្ទាប់មកទៀតមកយើងក៏ដាក់ជាមួយនឹងខ្ទឹមដែលយើងបានកញ្ច្រាំហើយនឹងបងប្អូនទាំងអស់គ្នាដាក់ចូលទៅក្នុងនឹងរីបំពងវាឲ្យឈ្ងុយសិនទៅបងប្អូនទាំងអស់គ្នាណាចាកូរវាបន្តិចទៅមើលទៅខ្ទឹមរបស់យើងវាឈ្ងុយហើយបន្ទាប់មកទៀតក៏យើងដាក់ទឹកអំពិលទុំចូលទៅក្នុងខ្ទះហ្នឹងទៅបងប្អូនទាំងអស់គ្នាបងប្អូនអាចមើលអក្សរតាមហ្នឹងក៏បានដែរបងប្អូនទាំងអស់គ្នាទុកមកយើងទុកកូរជាមួយនឹងមួយស្បក់ហើយយើងថែមទឹកត្រីបន្តិចចូលទៅបងប្អូនយើងដាក់ប្រេងខ្យងទៀតមកបងប្អូនណាចាហើយទុកមកយើងដាក់រ៉ូឌីចូលបន្តិចទៅដើម្បីបន្ថែមរសជាតិឲ្យកាន់តែឆ្ងាញ់និងដាក់ស្ករសទៅបងប្អូនទាំងអស់គ្នាទុកមកដាក់ប៊ីចេងចូលបន្តិចទៀតទៅល្មមនៃចំណង់ចំណូលចិត្តរបស់យើងទុកមកយើងក៏ចាប់ដើមកូរកូរវាដើម្បីឲ្យគ្រឿងកើរបស់យើងវាចូលជាតិណាបងប្អូនទាំងអស់គ្នាយើងកូរវាមកស្បាក់មកវាចាប់ដើមពុះហើយយើងក៏ចាប់ដើមដាក់ងាវដែលយើងបានសម្អាតហើយមកជាមួយនឹងម្ទេសពីរបីគ្រាប់មកបងប្អូនចូលចិត្តដាក់ម្ទេសក៏ដាក់ទៅបងប្អូនណាមិនចូលចិត្តដាក់ម្ទេសក៏មិនអីដែរចាអញ្ចឹងកូរវាទុកមកស្បាក់ទៅបានហើយបងប្អូនទាំងអស់គ្នាបងប្អូនណាចូលចិត្តនៅឈាមឈាមតិចតិចក៏បានដែរឥឡូវនេះយើងហើយហើយបងប្អូនអរគ្នា។